ខ្ញុំស្ដាប់វាគ្មិនម្នាក់កំពុងប្រៀបធៀបផលពិបាកដែលយុវជនកាលពី150ឆ្នាំមុននិងយុវជនសម័យនេះកំពុងជួបប្រទះខ្ញុំស្ដាប់ដោយយកចិត្តទុកដាក់ភាគច្រើនខ្ញុំយល់ស្របតាមអ្វីដែលគាត់បានលើកឡើងលើកឡើងតែចំណុចនេះគឺយុវជនកាលពី150ឆ្នាំមុនខំធ្វើការខ្លាំងណាស់មិនដូចយុវជនក្នុងសម័យបច្ចុប្បន្ននេះឡើយស្អីគេខ្ញុំលន់មាត់មិនសូវប្រឹងធ្វើការអ្នកឯងកំពុងនិយាយពីស្អីនឹងខ្ញុំគិតថាយុវជនម្នាក់ម្នាក់ក្នុងសម័យនេះរវល់ខ្លាំងណាស់ហើយប្រឹងធ្វើការខ្លាំងជាងសម័យមុនទៀតផងព្រោះខ្ញុំបានឃើញដោយផ្ទាល់ភ្នែកក្រៅពីការងារសាលារៀនគួរបន្ថែមការងារក្រុមរៀនក្លឹបចូលរួមសកម្មភាពសង្គមកីឡាការងារក្រៅម៉ោងនៅមានការងារជាច្រើនទៀតសឹងតែរកពេលដកដង្ហើមគ្មានត្រង់ណាដែលបង្ហាញថាពួកគេខ្ជិលមិនព្រមធ្វើការការងារមនុស្សសម័យមុនដូចជាការច្របាច់យកទឹកដោះគោនិងជួសជុលរបងផ្ទះគ្មានអីពិបាកជាងសមរភូមិជីវិតដែលត្រូវប្រយុទ្ធនឹងការងារគ្រប់ចំពុករបស់យុវជនសម័យបច្ចុប្បន្នឡើយចូលទទួលស្គាល់ការពិតនេះទៅអ្នកមានការច្រើនដែលត្រូវធ្វើច្រើនរហូតដល់គ្មានពេលគ្រប់គ្រាន់ដើម្បីធ្វើវាថែមទៀតផងទំលាប់ទី3ដាក់រឿងសំខាន់ទៅមុនវាគឺជាទំលាប់រៀនកំណត់អាទិភាពនិងការគ្រប់គ្រងពេលវេលាដូច្នេះការងារដែលសំខាន់ត្រូវឈរនៅមុខគេជានិច្ចមិនមែនដាក់វានៅក្រោយគេឡើយប៉ុន្តែតាមពិតទំលាប់នេះគឺលើសពីការគ្រប់គ្រងពេលវេលាទៅទៀតទំលាប់ធ្វើការសំខាន់មុនគេក៏តាក់ទងទៅនឹងការរៀនយកឈ្នះលើសេចក្តីភ័យខ្លាចរបស់ខ្លួនគឺធ្វើឲ្យខ្លួនឯងខ្លាំងនៅកលៈទេសៈពិបាកពិបាកការទំលាប់ទី2អ្នកបានសម្រេចចិត្តថាអ្វីខ្លះដែលសំខាន់ជាងគេក្នុងជីវិតរបស់អ្នកមកដល់ទំលាប់ទី3អ្នកត្រូវក្លាហានដាក់ពួកវាឲ្យនៅមុខគេជានិច្ចពិតហើយយើងបង្កើតគោលដៅច្រើនប៉ុន្មានក៏បានព្រមទាំងមានចិត្តចង់អនុវត្តវាទៀតផងប៉ុន្តែការដាក់គោលដៅនេះជាអតិភិបឲ្យខ្ពស់ជាងគេឲ្យសំខាន់ជាងគេគឺជាការងារដ៏សែនពិបាកដូច្នេះហើយទើបខ្ញុំហៅវាថាទំលាប់កសាងធម្មពល Yes គឺនិយាយថាយល់ព្រមទៅកាន់ការងារដែលសំខាន់និងទំលាប់កសាងធម្មពល No គឺនិយាយថាទេទៅកាន់ការងារដែលមិនសំខាន់ជាពិសេសទៅនឹងសម្ពាធពីមិត្តភ័ក្តិឬមនុស្សជុំវិញខ្លួនទំលាប់ទាំង3ខាងដើមត្រូវការគ្នាទៅវិញទៅមកទំលាប់ទី1និយាយថាអ្នកគឺជាតៃកុងមិនមែនជាអ្នកដំណើរទេទំលាប់ទី2និយាយថាដោយសារអ្នកជាតៃកុងដូច្នេះអ្នកត្រូវសម្រេចចិត្តពីកន្លែងដែលអ្នកត្រូវទៅនិងត្រូវគោះផែនទីដើម្បីទៅកាន់ទីនោះហើយទំលាប់ទី3និយាយថាត្រូវទៅដល់ទីនោះឲ្យបាននិងមិនត្រូវឲ្យឧបសគ្គតាមដងផ្លូវទាញអ្នកឲ្យធ្លាក់ខុសផ្លូវឡើយវិកចប់ឲ្យបានកាន់តែច្រើនទៅក្នុងជីវិតរបស់អ្នកពេលរៀបសម្លៀកបំពាក់ដាក់ក្នុងវ៉ាលីតើអ្នកធ្លាប់សម្គាល់ទេថាបើអ្នករៀបវាឲ្យមានរបៀបអ្នកអាចដាក់សម្លៀកបំពាក់បានច្រើនជាងការប្រមូលញុកទៅក្នុងវ៉ាលីបើសាក់លបងក៏សម្គាល់វានឹងធ្វើឲ្យអ្នកមានការភ្ញាក់ផ្អើលជាក់ជាមិនខានវាមិនខុសពីជីវិតរបស់អ្នកនោះទេការរៀបចំជីវិតឲ្យមានរបៀបអ្នកកាន់តែមានសមត្ថភាពបំពេញការងារបានកាន់តែច្រើនគឺមានពេលកាន់តែច្រើនសម្រាប់គ្រួសារនិងមិត្តភ័ក្តិមានពេលកាន់តែច្រើនសម្រាប់ការងារសាលាសម្រាប់ខ្លួនឯងនិងជាពិសេសគឺសម្រាប់ការងារដែលសំខាន់សំខាន់ក្នុងជីវិតខ្ញុំចង់បង្ហាញអ្នកពី model ដ៏អស្ចារ្យមួយដែលគេនិយាយជាភាសាអង់គ្លេសថា Time Quadrants ហើយម៉ូដែលនេះនឹងអាចជួយអ្នកឲ្យបំពេញការងារបានកាន់តែច្រើនជាងមុនជាពិសេសគឺការងារសំខាន់សំខាន់ Time Quadrants បែងចែកការងារជា2គឺការងារដែលសំខាន់និងការងារដែលប្រញាប់
ការងារសំខាន់គឺជាការងារដែលអ្នកគិតថាចាំបាច់បំផុតការងារដែលត្រូវបំពេញឲ្យបានមុនគេគឺសកម្មភាពទាំងឡាយណាដែលជួយអ្នកឲ្យសម្រេចបាននូវកម្មវិធីជីវិតនិងគោលដៅជីវិតការងារប្រញាប់គឺសំដៅដល់ការងារតាន់ហន់ការងារដែលទាមទារឲ្យអ្នកបំពេញវាជាបន្ទាន់ជាទូទៅយើងម្នាក់ៗចំណាយពេលរស់នៅក្នុងប្រឡោះទាំង4នេះដោយសារតែប្រឡោះនីមួយៗមានប្រភេទសកម្មភាពផ្សេងៗគ្នាដូច្នេះវាអាចប្រាប់អ្នកថាជាមនុស្សប្រភេទណាកន្លងមកប្រហែលអ្នកមិនបានកត់សម្គាល់ទេថាយើងកំពុងរស់នៅក្នុងសង្គមដែលញៀននឹងភាពប្រញាប់ប្រញាល់គឺអាចហៅសម័យនេះជាជំនន់តក់ក្រហល់នេះគឺជាមូលហេតុដែលយើងតែងតែត្រូវការរបស់លឿនលឿនដូចជាដាំបាយតែមួយនាទីឲ្យឆ្អិនថ្នាំដែលអាចសម្រក់ទម្ងន់បានឆាប់ Fast food ចង់បានសាច់ដុំរឹងដូចដែកត្រឹមរយៈពេល7ថ្ងៃនឹងចង់បានសេវាកម្មលឿនរហ័សជាដើមការងារតន់ហន់មិនសុទ្ធតែជាការងារអាក្រក់នោះទេបញ្ហាធ្ងន់ធ្ងរនឹងកើតឡើងបើអ្នកផ្ដោតអារម្មណ៍ខ្លាំងពេកលើការងារដែលតន់ហន់រហូតភ្លេចខ្លួនទុកការងារដែលសំខាន់ចោលហើយជាធម្មតាការងារសំខាន់មិនមានលក្ខណៈតក់ក្រហល់ឡើយដូចជាការងារបូកសរុបបញ្ជីទុកជាមុនឬដើរលំហែអារម្មណ៍នៅតាមព្រៃភ្នំជាដើមការងារសំខាន់ទាំងនេះតែងតែត្រូវបោះបង់ចោលទៅក្រលៀតជញ្ជាំងដោយសារតែវក់វីនឹងការងារប្រញាប់ប្រញាល់ដូចជានិយាយទូរស័ព្ទការលេងសើចច្រើនអង្គុយលេងផ្ទះគេដោយគ្មានការចាំបាច់រវល់រឿងរបស់អ្នកដទៃនិងបញ្ហាចំពោះមុខផ្សេងៗទៀតចូលពិនិត្យមើលឲ្យស៊ីជម្រៅនៅក្នុងប្រឡោះនីមួយៗនៃ Time Quadrants និងសួរខ្លួនឯងថាតើខ្ញុំចំណាយពេលភាគច្រើននៅក្នុងប្រឡោះមួយណាប្រឡោះទី1មនុស្សចាំចាប់ផ្ដើមមើលប្រឡោះទី1នេះមុនគេគឺសកម្មភាពដែលមានលក្ខណៈប្រញាប់ប្រញាល់តែជាការងារសំខាន់ការងារដែលយើងមិនអាចគ្រប់គ្រងបានគឺភាគច្រើនស្ថិតក្នុងប្រឡោះទី1ហើយក៏ជាការងារដែលទាមទារឲ្យយើងត្រូវតែធ្វើជាបន្ទាន់ដូចជាការងារជួយមើលប្អូនឈឺឬទៅប្រជុំក្រុមព្រោះថ្ងៃផុតកំណត់ចិត្តមកដល់ជាដើមប៉ុន្តែយើងក៏វិលមកចំពោះការងារប្រភេទនេះផងដែរព្រោះបើចំណាយពេលច្រើនលើការងារក្នុងប្រឡោះទី1នេះគឺយើងស្ថិតក្នុងចំពោះមនុស្សដែលគេហៅថាមនុស្សចាំគឺប្រភេទមនុស្សដែលចូលចិត្តទុកការងារសាលាចោលហើយនឹងប្រឹងមើលមេរៀនពេញមួយយប់ព្រោះតែត្រូវប្រឡងនៅថ្ងៃស្អែកឬក៏មិនដែរយកចិត្តទុកដាក់មើលថែឡានរហូតទាល់តែខូចទើបយកវាទៅជួសជុលជាដើមការងារក្នុងប្រឡោះទី1គឺជាការងារជីវិតប្រចាំថ្ងៃប៉ុន្តែបើអ្នកចំណាយពេលលើវាច្រើនពេកជាខ្ញុំចោះអ្នកនឹងខ្លាចជាធំសម្រាមច្រកអារម្មណ៍ស្មុគស្មាញជាក់ជាមិនខានហើយជាលទ្ធផលអ្នកនឹងមិនអាចបំពេញកិច្ចការនីមួយៗឲ្យបានពេញដៃពេញជើងឡើយចូលទៅជួបជាមួយមនុស្សចាំដែលចំណាយពេលក្នុងប្រឡោះទី1នេះទៅមើលប្រហែលអ្នកអាចស្គាល់មនុស្សប្រភេទនេះព្រោះបើវចនារបស់គេគឺខ្ញុំនឹងបញ្ឈប់ទម្លាប់ទុកការងារចោលក្នុងរយៈពេលឆាប់ឆាប់ខាងមុខមនុស្សចាំគឺជាមនុស្សញៀននឹងការងារប្រញាប់ពួកគេចូលចិត្តដាក់ការងារចោលម្ដងហើយម្ដងទៀតរហូតធ្វើឲ្យបញ្ហាតូចក្លាយទៅជាបញ្ហាធ្ងន់ធ្ងរប៉ុន្តែពួកគេនៅតែចូលចិត្តបែបនេះព្រោះដូចជាអ្នកបានឃើញស្រាប់ហើយការធ្វើការនៅនីតិចុងក្រោយអាចធ្វើឲ្យពួកគេមើលទៅដូចជាមនុស្សសកម្មនិងរហ័សរហួនម្នាក់តាមពិតមកពីខួរក្បាលពួកគេស្ពឹកដូច្នេះទោះតែមានអាសន្នទើបវាឡើងធម្មពលសម្រាប់មនុស្សចាំការរៀបចំផែនការទុកមុនធ្វើឲ្យពួកគេស្ដាប់មិនចូលនិងធ្វើមិនកើតទេព្រោះវាធ្វើឲ្យពួកគេបាត់បង់អារម្មណ៍សប្បាយនឹងការងារនៅនីតិចុងក្រោយនិយាយពីមនុស្សចាំនេះធ្វើឲ្យខ្ញុំនឹកឃើញដល់តួកំប្លែងម្នាក់បាននិយាយថាម៉ាក់ខ្ញុំតែងប្រាប់ខ្ញុំថ្ងៃណាមួយខ្ញុំនឹងក្លាយជាមនុស្សចាំម្នាក់មិនខានហើយខ្ញុំក៏និយាយទៅកាន់គាត់វិញថា
អញ្ចឹងម៉ាក់ឯងចាំមើលមើលខ្ញុំអាចនិយាយសេចក្តីលំអិតនេះបានក្បោះក្បាយព្រោះការនៅវិទ្យាល័យខ្ញុំគឺជាកំពូលមនុស្សចាំម្នាក់កាលនោះខ្ញុំចូលចិត្តគិតថាខ្ញុំមិនចាំបាច់ប្រឹងរៀនពេញមួយឆមាសទេគឺខំអានមេរៀនតែមួយយប់មុនថ្ងៃប្រឡងក៏អាចបាននិទ្ទេសល្អដែរនេះគឺជាគំនិតឆ្កួតឆ្កួតមែនហើយខ្ញុំអាចប្រឡងបាននិទ្ទេសល្អក៏ពិតមែនតែខ្ញុំអត់ចេះអ្វីទេហើយខ្ញុំចាប់ផ្ដើមស្ដាយក្រោយពេលចូលដល់សាកលវិទ្យាល័យមិនត្រឹមតែប៉ុណ្ណោះគេរបស់វានៅតែឲ្យផលរហូតដល់សប្ដាហ៍ថ្ងៃនេះផលដែលកើតចេញពីការចំណាយពេលច្រើនក្នុងប្រឡោះទី1នេះគឺស្មុគស្មាញនិងថប់អារម្មណ៍អស់កម្លាំងលហិតលហៃធ្វើការមិនសូវមានប្រសិទ្ធភាពនិងមិនសូវបានផលប្រឡោះទី2គឺមនុស្សចេះរៀបចំអតិភិបដែលយើងទុកវានិយាយនៅពេលក្រោយប្រឡោះទី3មនុស្ស yes ប្រឡោះទី3គឺផ្ទុយពីការងារដែលត្រូវធ្វើភ្លាមៗតែវាជាការងារមិនសំខាន់វាសំដៅដល់ទង្វើដើម្បីធ្វើឲ្យតែអ្នកដទៃសប្បាយចិត្តនិយាយរួមគឺធ្វើដើម្បីផ្គាប់ចិត្តតែអ្នកដទៃប្រឡោះនេះមើលទៅដូចជាការងារដែលមានសារៈសំខាន់តែតាមពិតវាសុទ្ធតែក្លែងក្លាយគឺគ្មានអ្វីសំខាន់ឡើយឧទាហរណ៍ទូរស័ព្ទរោលគឺជាការងាររស់រានប៉ុន្តែជាញឹកញាប់ការងារនិយាយទូរស័ព្ទភាគច្រើនគឺមិនសូវមានសារៈសំខាន់ឬគ្មានប្រយោជន៍សោះក៏មានប្រឡោះទី3គឺពេញទៅដោយសកម្មភាពសំខាន់សម្រាប់អ្នកដទៃតែប៉ុណ្ណោះគឺមិនសម្រាប់ខ្លួនឯងសោះឡើយគឺសកម្មភាពដែលយើងគួរតែប្រកែកថាទេតែមិនអាចប្រកែកបានព្រោះខ្លាចគេអន់ចិត្តឬខ្លាចគេខឹងនឹងខ្លួនចូលទៅជួបមនុស្សប្រភេទ yes ក្នុងប្រឡោះទី3អ្នកនឹងឃើញថាមនុស្សបែបនេះគឺពិបាកនិយាយពាក្យថាទេទៅកាន់អ្នកដទៃខ្លាំងណាស់គេព្យាយាមធ្វើយ៉ាងណាដើម្បីផ្គាប់ចិត្តអ្នកដទៃហើយជាទូទៅទីបំផុតមិនត្រឹមតែធ្វើឲ្យគេធុញទ្រាន់ឡើយថែមទាំងធ្វើឲ្យខ្លួនឯងធុញទ្រាន់នឹងខ្លួនឯងថែមទៀតផងគេត្រូវមិត្តភ័ក្តិអូសទាញបានដោយងាយព្រោះគេចង់ឲ្យខ្លួនឯងមានប្រជាប្រិយភាពដោយចេះតែធ្វើតាមចិត្តចង់របស់អ្នកដទៃនិងមិនហ៊ានប្រកែកបើវចនារបស់គេគឺបែបនេះថ្ងៃស្អែកខ្ញុំនឹងកាន់តែធ្វើឲ្យអ្នកត្រូវចិត្តថែមទៀតបើអ្នកត្រូវការខ្ញុំគិតថាយើងម្នាក់ម្នាក់រួមទាំងខ្ញុំផងមានក្នុងប្រឡោះទី3នេះមិនច្រើនក៏តិចដែរតែចូលចាំថាយើងនឹងមិនអាចជោគជ័យច្រើនឡើយបើយើងចូលចិត្តនិយាយថាយល់ព្រមទៅគ្រប់រឿងសពបែបសពយ៉ាងដោយមិនរៀនផ្ដោតការយកចិត្តទុកដាក់លើការងារដែលមានសារៈសំខាន់តួកំប្លែងឈ្មោះ Bill Cosby បាននិយាយថាខ្ញុំមិនដឹងគុណលឺដើម្បីជោគជ័យទេប៉ុន្តែគន្លឹះបរាជ័យគឺការព្យាយាមធ្វើតែបំពេញចិត្តអ្នកដទៃប្រឡោះទី3គឺជាកន្លែងដែលមានអពមង្គលបំផុតមិនគួរបណ្ដោយខ្លួនឲ្យធ្លាក់ក្នុងសកម្មភាពទាំងនោះឡើយព្រោះវាធ្វើឲ្យបាត់បង់សេចក្តីក្លាហានដែលមិនហ៊ានសំបីនិយាយពាក្យថាទេវាធ្វើឲ្យយើងចិត្តស្រាលងាយផ្លាស់ប្ដូរទៅតាមកម្លាំងខ្យល់បក់លទ្ធផលដែលកើតចេញពីការចំណាយពេលច្រើនពេកក្នុងប្រឡោះទី3នេះគឺល្បីឈ្មោះថាជាមនុស្សពូកែផ្គប់ចិត្តគេខ្វះវិន័យផ្ទាល់ខ្លួនមានអារម្មណ៍ថាខ្លួនដូចជាកំរាលជូតជើងរបស់អ្នកដទៃប្រឡោះទី4មនុស្សខ្ជិលប្រឡោះទី4គឺស្ថិតនៅក្នុងប្រភេទមនុស្សដែលខ្ជះខ្ជាយពេលវេលាហួសហេតុសកម្មភាពក្នុងប្រឡោះនេះគឺមិនមានលក្ខណៈប្រញាប់ប្រញាល់ហើយក៏មិនសំខាន់ដែរចូលទៅជួបមនុស្សខ្ជិលដែលងប់នឹងសកម្មភាពក្នុងប្រឡោះទី4បើគាត់ស្រឡាញ់អ្វីមួយគឺស្រឡាញ់ហួសហេតុមើលបណ្ដាញសង្គមច្រើនជ្រុលដេកច្រើនលេងហ្គេមច្រើនឬប្រើអ៊ីនធឺណិតច្រើនជាដើមសកម្មភាពដែលគាត់ចូលចិត្តជាងគេគឺនិយាយទូរស័ព្ទឬដើរផ្សារចុងសប្តាហ៍អាជីពរបស់គាត់គឺចាយពេលវេលាដោយឥតប្រយោជន៍គ
ាត់អាចនៅក្មេងនឹងមមមួនដូចនេះគាត់មិនចាំបាច់ទៅធ្វើការអ្វីទេបាទនិយាយពីរឿងរៀនសូត្រវិញវាគឺជាការងារដែលគាត់គិតក្រោយគេនិយាយឲ្យចំគឺគាត់គឺជាមនុស្សចូលចិត្តលំហែអារម្មណ៍ពួកគេធ្វើអ្វីមួយហួសហេតុពេករហូតដល់ខ្លាចជាមនុស្សខ្ជះខ្ជាយពេលវេលាហើយអ្នកនឹងយល់ដោយខ្លួនឯងនៅពេលដែលដើរឆ្លងចូលតំបន់ប្រឡោះទី4នេះលទ្ធផលដែលកើតចេញពីប្រឡោះទី4នេះគឺគ្មានទំនួលខុសត្រូវមានអារម្មណ៍ដឹងខ្លួនឯងថាធ្វើនេះធ្វើនោះមិនសមមានអារម្មណ៍ថាខ្លួនឯងជាមនុស្សខុសគេខុសឯងជាដើមប្រឡោះទី2មនុស្សចេះរៀបចំអតិភិមឥឡូវចូលត្រឡប់មកប្រឡោះទី2វិញម្ដងប្រឡោះទី2មានសុទ្ធតែជាការងារដែលសំខាន់តែមិនតក់ក្រហល់ដូចជាការសម្រាកបង្កើតទំនាក់ទំនងល្អហាត់ប្រានរៀបចំផែនការទុកជាមុននឹងធ្វើការងារសាលាឲ្យទាន់ពេលជាដើមវាជាកន្លែងដែលនាំមកនៅភាពល្អប្រសើរជាកន្លែងដែលយើងត្រូវការសកម្មភាពនៅក្នុងប្រឡោះទី2គឺមានសារៈសំខាន់តើសកម្មភាពក្នុងប្រឡោះទី2នេះតក់ក្រហល់ដែរឬទេទេដោយសារតែវាគ្មានលក្ខណៈប្រញាប់ប្រញាល់ដូច្នេះហើយទើបយើងមានបញ្ហាក្នុងការធ្វើការងារទាំងអស់នោះឧទាហរណ៍រកការងារធ្វើគឺជាការងារសំខាន់សម្រាប់អ្នកប៉ុន្តែដោយសារពេលនៅសល់ច្រើនដើម្បីធ្វើវាហើយណាមួយវាមិនទាន់ត្រូវធ្វើភ្លាមៗផងអ្នកប្រហែលត្រូវទុកវាចោលរហូតដល់ជ្រុលពេលឬរហូតដល់ការងារល្អៗត្រូវគេយកអស់ក៏មានបើអ្នកជាមនុស្សស្ថិតក្នុងប្រឡោះទី2អ្នកប្រកបត្រូវរៀបចំផែនការទុកមុនដូច្នេះទីបញ្ចប់អ្នកនឹងរកបានការងារល្អមួយវាមិនទាមទារឲ្យអ្នកចំណាយពេលវេលាច្រើនទេតែវាត្រូវការឲ្យអ្នកចេះរៀបចំផែនការតែប៉ុណ្ណោះចូលទៅជួបមនុស្សដែលចេះរៀបចំអតិភិបបន្តិចទៅមើលទោះបីជាគេមិនមែនជាមនុស្សល្អឥតខ្ចោះក៏ដោយតែគេអាចរៀបចំជីវិតបានយ៉ាងល្អប្រសើរគេពិនិត្យមើលការងារទាំងអស់ដែលត្រូវធ្វើបន្ទាប់មកដាក់លេខរៀងអតិភិបឲ្យវាដើម្បីកំណត់ឲ្យច្បាស់ថាការងារណាសំខាន់ត្រូវធ្វើមុននិងការងារមិនសូវសំខាន់ណាត្រូវធ្វើក្រោយព្រោះគេមានទម្លាប់រៀបចំផែនការទុកជាមុនហើយវាគឺជាទម្លាប់ដ៏មានប្រសិទ្ធភាពបំផុតជានិច្ចកាលណាគេអាចគ្រប់គ្រងការងារបានយ៉ាងល្អការធ្វើកិច្ចការសាលាឲ្យចប់ទាន់ពេលវេលានិងការសរសេរអត្ថបទឲ្យបានមុនធ្វើឲ្យគេបំពេញការងារនោះបានល្អជាទីបំផុតព្រមទាំងអាចជៀសវាងនូវភាពស្មុគស្មាញនិងការថប់អារម្មណ៍ដែលតែងតែកើតចេញពីទម្លាប់ធ្វើការនៅនាទីចុងក្រោយគេរៀបចំពេលវេលាដើម្បីហាត់ប្រាណនិងសាកយកកម្លាំងឡើងវិញទោះបីទាមទារឲ្យគេត្រូវទម្លាក់ចោលការងារផ្សេងទៀតក៏ដោយមនុស្សដែលសំខាន់បំផុតនៅក្នុងជីវិតរបស់គេដូចជាមិត្តភ័ក្តិនិងគ្រួសារត្រូវមានអតិភិបមុនគេទោះបីវាលំបាកធ្វើក៏ពិតមែនតែការរស់នៅមានតលយភាពគឺមានសារៈសំខាន់ខ្លាំងណាស់គេបដូរប្រេងបាត់ឡានជាទៀងទាត់និងបន្ទុកឲ្យឡានអស់ប្រេងទើបរត់ទៅចាក់ឡើយគេចូលចិត្តទៅមើលកុនលេងអ៊ីនធឺណិតនិងអានសៀវភៅរឿងប៉ុន្តែគេមិនដែរគប់នឹងសកម្មភាពទាំងអស់នោះទេគេរៀននិយាយថាទេដោយទឹកមុខញញឹមនៅពេលមិត្តភ័ក្តិឈានចូលផ្ទះដោយមិនបានប្រាប់ជាមុនដើម្បីហៅគេទៅចូលរួមកម្មវិធីជប់លៀងគាត់និយាយថាអត់ទេអរគុណហើយព្រោះខ្ញុំត្រូវប្រឡងនៅថ្ងៃស្អែកប៉ុន្តែចុះយប់ថ្ងៃសុខយ៉ាងម៉េចដែរយើងអាចទៅទាំងអស់គ្នាបាននៅយប់ថ្ងៃសុខមិត្តរបស់គាត់មុខជាយល់ព្រមហើយសង្ឃឹមថាពួកគេនឹងមានសេចក្តីក្លាហានដើម្បីនិយាយទេផងដែរបើចាំបាច់គាត់ដឹងថាការនិយាយប្រកែកមុនដំបូងធ្វើឲ្យគេមិនចូលចិត្តគាត់តែនៅពេលក្រោយមកមនុស្សនឹងគោរពគាត់វិញជាក់ជាមិនខានផលដែលកើតចេញពីទម្លាប់រស់នៅក្នុងប្រឡោះទី2នេះគឺ
្រប់គ្រងខ្លួនឯងបានល្អមានតលយភាពក្នុងជីវិតធ្វើការមានប្រសិទ្ធភាពខ្ពស់ដូច្នេះតើអ្នកចំណាយពេលលើប្រឡោះមួយណាច្រើនជាងគេទី1ទី2ទី3ឬទី4តាមពិតយើងម្នាក់ម្នាក់សុទ្ធតែចំណាយពេលនៅគ្រប់ប្រឡោះទាំង4តែការដែលសំខាន់គឺត្រូវតែព្យាយាមខំប្រឹងរំកិលខ្លួនទៅប្រឡោះទី2ឲ្យខ្លាំងតាមដែលអាចធ្វើទៅបានហើយមធ្យោបាយមួយដែលអ្នកអាចរំកិលទៅប្រឡោះទី2គឺត្រូវកាត់បន្ថយពេលវេលាដែលចំណាយលើប្រឡោះទាំង3ផ្សេងទៀតហើយនេះគឺជារបៀបធ្វើបង្រួមប្រឡោះទី1តាមរយៈការបន្ថយទម្លាប់ចាំសិនអ្នកតែងតែធ្វើសកម្មភាពជាច្រើននៅក្នុងប្រឡោះទី1នេះគឺខ្ញុំហ៊ានធានាប៉ុន្តែអ្នកអាចកាត់បន្ថយការចាំសិនឲ្យបានត្រឹមពាក់កណ្ដាលតាមរយៈការចាប់ផ្ដើមធ្វើការណាដែលសំខាន់ឲ្យបានភ្លាមៗកុំចាំអ្នកនឹងខិតឆ្ងាយពីប្រឡោះទី1នេះបន្តិចម្ដងបន្តិចម្ដងហើយការចំណាយពេលនៅក្នុងប្រឡោះទី1មានន័យថាអារម្មណ៍ស្មុគស្មាញក៏កាន់តែថយចុះទៅតាមនោះដែរចូលនិយាយទេនៅក្នុងសកម្មភាពប្រឡោះទី3ចូលរៀននិយាយទេចំពោះការងារណាដែលមិនចាំបាច់គឺសកម្មភាពដែលទាញអ្នកឲ្យឆ្ងាយពីការងារដែលមានសារៈសំខាន់ជាងកុំចូលចិត្តចាប់នេះបន្តិចចាប់នោះបន្តិចចូលចាំថានៅពេលអ្នកនិយាយទេគឺមានន័យថាអ្នកកំពុងនិយាយយល់ព្រមចំពោះការងារដែលសំខាន់ចូលកាត់បន្ថយប្រឡោះទី4គឺសកម្មភាពខ្ជិលច្រអូសមិនចាំបាច់ព្យាយាមឈប់ធ្វើការនេះទាំងស្រុងនោះទេគឺគ្រាន់តែកុំធ្វើវាច្រើនពេកទៅបានហើយអ្នកគ្មានពេលច្រើនដើម្បីខ្ជះខ្ជាយឡើយដូច្នេះចូលបង្វែរពេលវេលានេះទៅប្រឡោះទី2វិញទៅប្រសើរអ្នកត្រូវការពេលដើម្បីបន្ធូរអារម្មណ៍និងសម្រាកប៉ុន្តែត្រូវចាំថាត្រូវបន្ធូរអារម្មណ៍ជាលក្ខណៈប្រឡោះទី2បើបន្ធូរអារម្មណ៍ច្រើនពេកអ្នកនឹងធ្លាក់ចូលប្រឡោះទី4ទៅវិញទេជាសេចក្តីបន្ថែមដើម្បីមានពេលកាន់តែច្រើនសម្រាប់ប្រឡោះទី2ចូលពិចារណាចំពោះការណែនាំចំនួន2ដែលអាចជួយអ្នកឲ្យគ្រប់គ្រងពេលវេលាបានកាន់តែប្រសើរជាងមុននិងដើម្បីមានសមត្ថភាពអាចដាក់ការងារដែលសំខាន់នៅមុខគេគឺជ្រើសរើសយកកាលវិភាគដើម្បីកត់ត្រាពេលវេលានិងធ្វើផែនការប្រចាំសប្តាហ៍1ជ្រើសរើសយកកាលវិភាគជាការចាប់ផ្ដើមខ្ញុំសូមផ្ដល់យោបល់ឲ្យអ្នកដើម្បីជ្រើសរើសយកកាលវិភាគណាមួយដែលមានដាក់នៅថ្ងៃខែនិងមានកន្លែងទំនេរដើម្បីកត់ត្រាទុកនៅថ្ងៃណាត់ជួបកិច្ចការដែលត្រូវធ្វើបញ្ហាដែលត្រូវដោះស្រាយនិងគោលដៅដែលត្រូវសម្រេចបើអ្នកចង់អ្នកអាចបង្កើតវាដោយខ្លួនឯងដោយប្រើកូនសៀវភៅមួយក៏បាននៅពេលឮពីកាលវិភាគអ្នកមួយចំនួនប្រហែលគិតថាហេខ្ញុំមិនត្រូវការស្ពីសៀវភៅមួយបន្ថែមទៀតទេបើអ្នកមានអារម្មណ៍បែបនេះចូរចាំថាកាលវិភាគគឺមានទំហំតូចទេអ្នកអាចជ្រើសរើសយកមួយដែលមានទម្ងន់ត្រឹមតែ3ផោនឬតូចមែនទែនដែលមានទម្ងន់ត្រឹម3អ៊ីនហើយងាយនឹងដាក់តាមខ្លួនទៀតផងអ្នកផ្សេងទៀតអាចគិតថាខ្ញុំមិនចង់ចងភ្ជាប់ជីវិតរបស់ខ្ញុំទៅឧបករណ៍បែបនេះទេព្រោះខ្ញុំត្រូវការសេរីភាពប្រសិនបើអ្នកជាមនុស្សប្រភេទនេះចូលចាំថាកាលវិភាគគឺមិនមែនជាឧបករណ៍បង្កើតឡើងដើម្បីចងអ្នកទុកឡើយផ្ទុយមកវិញវាបែរជួយរំដោះអ្នកឲ្យមានសេរីភាពទៅវិញទេមានកាលវិភាគមួយនៅក្នុងដៃអ្នកនឹងអស់សេចក្តីព្រួយបារម្ភថាខ្លួនភ្លេចធ្វើនេះភ្លេចធ្វើនោះឬអាចជៀសវាងធ្វើការងារច្រំដែរច្រំដែរវានឹងជួយរំលឹកអ្នកនៅពេលកិច្ចការសាលាចិត្តផុតកំណត់ឬថ្ងៃប្រឡងចូលចិត្តចូលមកដល់អ្នកអាចរក្សាទុកនៅព័ត៌មានដែលសំខាន់សំខាន់ដូចជាលេខទូរស័ព្ទឈ្មោះ website ថ្ងៃឆ្នាំកំណើតនៅក្នុងកន្លែងតែមួយជាជាងដាក់រាយប៉ាយដោយគ្មានរបៀបកាលវិភាគនេះមិនមែនជាចៅហ្វាយរបស់អ្នកទេ
តែវាគឺជាឧបករណ៍ដើម្បីជួយឲ្យជីវិតអ្នកប្រព្រឹត្តទៅបានល្អ2ធ្វើផែនការប្រចាំសប្តាហ៍មួយអាទិត្យម្ដងចូលចំណាយពេល15នាទីដើម្បីធ្វើផែនការប្រចាំសប្តាហ៍បន្ទាប់មកសង្កេតមើលថាតើទង្វើបែបនេះធ្វើឲ្យមានការខុសប្លែកយ៉ាងដូចម្ដេចខ្លះនៅក្នុងជីវិតរបស់អ្នកហេតុអ្វីត្រូវធ្វើជាសប្តាហ៍មូលហេតុគឺការធ្វើផែនការជារៀងរាល់ថ្ងៃគឺមានលក្ខណៈញឹកញាប់ពេកឯការធ្វើមួយខែម្ដងគឺយូរពេកនៅពេលអ្នកជ្រើសរើសការវិភាគបានមួយហើយចូលរៀបចំផែនការប្រចាំសប្តាហ៍តាម3ជំហានដូចខាងក្រោមជំហានទី1រើសយកថ្មធំនៅខាងដើមឬចុងសប្តាហ៍នីមួយៗចូលអង្គុយចុះហើយគិតពីអ្វីដែលអ្នកត្រូវការធ្វើឲ្យសម្រេចនៅក្នុងសប្តាហ៍នេះចូលសួរទៅខ្លួនឯងថាតើអ្វីគឺជាការងារដ៏សំខាន់បំផុតដែលខ្ញុំត្រូវបំពេញក្នុងសប្តាហ៍នេះខ្ញុំហៅការងារសំខាន់សំខាន់ថាថ្មធំពួកវាគឺសំដៅដល់គោលដៅតូចៗដែលមានទំនាក់ទំនងទៅនឹងកម្មវិធីជីវិតនិងគោលដៅរយៈពេលវែងរបស់អ្នកគ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលទេពេលកំណត់រួចហើយអ្នកច្បាស់ជាដឹងថាពួកវាគឺជាសកម្មភាពដែលស្ថិតក្នុងប្រឡោះទី2អ្នកប្រហែលជាគិតឃើញកិច្ចការសំខាន់សំខាន់ដូចនឹងបញ្ជីខាងក្រោមនេះថ្មធំធំរបស់ខ្ញុំសម្រាប់សប្តាហ៍នេះគឺរៀនត្រៀមប្រឡងថ្នាក់វិទ្យាសាស្ត្រអានសៀវភៅឲ្យចប់សរសេរបញ្ចប់ពាក្យសុំការងារចូលរួមពិធីជប់លៀងរបស់អ៊ីសាហាត់ប្រាណឲ្យបាន3ដងមជ្ឈបាយមួយទៀតដើម្បីរកថ្មធំធំគឺត្រូវគិតអំពីវាដោយផ្អែកលើតួនាទីសំខាន់សំខាន់ដែលអ្នកកំពុងមានដូចជាតួនាទីជាសិស្សម្នាក់ជាមិត្តម្នាក់ជាសមាជិកគ្រួសារម្នាក់ជាបុគ្គលិកម្នាក់និងតួនាទីផ្សេងៗទៀតបន្ទាប់មកត្រូវជ្រើសរើសយករបស់សំខាន់ជាងគេមួយឬក៏ពីរនៅក្នុងតួនាទីនីមួយៗដែលអ្នកត្រូវការធ្វើឲ្យសម្រេចការរៀបចំផែនការជីវិតដោយផ្អែកទៅលើតួនាទីនឹងធ្វើឲ្យជីវិតអ្នកមានតុល្យភាពតួនាទីថ្មធំសម្រាប់សប្តាហ៍នេះនៅពេលអ្នកបានឃើញថ្មធំសម្រាប់សប្តាហ៍នេះហើយចូលកុំមានការព្រួយបារម្ភអ្វីទោះបីអ្នករកឃើញថាឥឡូវនេះខ្លួនមានថ្មធំរហូតដល់40ដែលត្រូវយួរចូលធ្វើជាមនុស្សប្រកបនិយមដោយផ្ដោតអារម្មណ៍លើកិច្ចការតែ10ឬ15ម្ដងទៅបានហើយជំហានទី2កំណត់ពេលឲ្យថ្មធំតើធ្លាប់ឃើញគេធ្វើពិសោធន៍លើដុំថ្មដែលគេហៅថា Big Rock Experiment ដែរឬទេនៅក្នុងការពិសោធន៍នេះអ្នកយកធុងមួយមកហើយចាក់ថ្មតូចៗឲ្យបានពាក់កណ្ដាលធុងបន្ទាប់មកអ្នកយកថ្មធំៗតម្រៀបចូលក្នុងធុងនោះប៉ុន្តែការធ្វើបែបនេះអ្នកមិនអាចដាក់ថ្មធំៗទៅក្នុងធុងឲ្យអស់បានទេដូច្នេះអ្នកចាក់វាចេញហើយចាប់ផ្ដើមម្ដងទៀតលើកនេះអ្នកដាក់ថ្មធំៗទៅក្នុងធុងមុនគេបន្ទាប់មកអ្នកចាក់ថ្មតូចៗតាមក្រោយថ្មតូចៗនឹងជ្រៀតចូលតាមចន្លោះនៃថ្មធំៗធ្វើរបៀបនេះថ្មនឹងត្រូវដាក់អស់ទៅក្នុងធុងថ្មធំៗគឺតំណាងឲ្យកិច្ចការដែលសំខាន់បំផុតរបស់អ្នកឯថ្មតូចៗគឺតំណាងឲ្យការងារតូចៗប្រចាំថ្ងៃដែលអាចស្រូបយកពេលវេលារបស់អ្នកអស់មួយចំណែកធំដូចជាការងារផ្ទះការនិយាយទូរស័ព្ទនិងទំលាប់ធ្វើនេះបន្តិចធ្វើនោះបន្តិចជាដើមចំណុចសំខាន់នៃការពិសោធន៍នេះគឺបើអ្នកមិនធ្វើកិច្ចការសំខាន់មុនទេអ្នកនឹងគ្មានពេលវេលាគ្រប់គ្រាន់ដើម្បីបញ្ចប់ពួកវាឡើយនៅក្នុងការវិភាគប្រចាំសប្តាហ៍ចូលកំណត់ពេលវេលាឲ្យថ្មធំធំរបស់អ្នកទុកជាមុនឧទាហរណ៍អ្នកអាចសម្រេចចិត្តថាពេលវេលាដ៏ល្អបំផុតដែលចាប់ផ្ដើមសរសេរមេរៀនប្រវត្តិសាស្ត្រគឺនៅយប់ថ្ងៃអង្គារហើយពេលវេលាល្អដើម្បីទូរស័ព្ទទៅសួរសុខទុក្ខលោកយាយគឺនៅរសៀលថ្ងៃអាទិត្យ
ឥឡូវចូលកំណត់ពេលវេលានោះទុកគឺដូចជាការកត់ពេលវេលាទុកដូច្នោះដែរបើសិនជាធម៌ធំរបស់អ្នកឧបមាដូចជានិយាយពាក្យសរសើរគេឲ្យបាន3ដងរាល់ថ្ងៃនៅក្នុងសប្តាហ៍នេះអ្នកមិនអាចកំណត់ពេលវេលាឲ្យបានជាក់លាក់បានទេចូលអ្នកសរសេរវានៅក្នុងចន្លោះនៃកាលវិភាគគឺកន្លែងដែលអ្នកអាចមើលឃើញវាឲ្យបានញឹកញាប់ប្រសិនបើអ្នកបានកំណត់ពេលវេលាទុកសម្រាប់ការងារសំខាន់ៗអ្នកអាចធ្វើកិច្ចការប្រចាំថ្ងៃផ្សេងៗទៀតនៅចន្លោះរវាងការងារសំខាន់ទាំងនោះតែបើគ្មានពេលធ្វើទេចូលកុំខ្វល់អ្នកបោះបង់ចោលថ្មតូចៗគឺប្រសើរជាងបោះចោលថ្មធំៗជំហានទី3ចែកពេលវេលាសម្រាប់កិច្ចការផ្សេងៗទៀតនៅពេលអ្នកបានកំណត់ពេលសម្រាប់ថ្មធំៗរួចហើយបន្ទាប់មកទៀតគឺត្រូវកំណត់កាលវិភាគសម្រាប់កិច្ចការតូចៗផ្សេងទៀតដែលត្រូវបំពេញដូចជាការងារប្រចាំថ្ងៃនិងការណាត់ជួបផ្សេងៗជាដើមជំហាននេះគឺផ្ដោតលើថ្មធំៗអ្នកក៏អាចប្រើប្រតិទិនដើម្បីកំណត់ថ្ងៃខែសម្រាប់រាល់កម្មវិធីនិងសកម្មភាពផ្សេងៗដូចជាដំណើរកំសាន្តទៅមើលតន្ត្រីឬចូលរួមពិធីខួបកំណើតអនុវត្តជាប្រចាំនៅពេលមានកាលវិភាគប្រចាំសប្តាហ៍នៅក្នុងដៃហើយចូលអនុវត្តជាប្រចាំថ្ងៃដើម្បីបន្សំខ្លួននឹងវានៅពេលដាក់វាឲ្យអនុវត្តអ្នកក៏រៀបចំថ្មធំៗនិងថ្មតូចៗមួយចំនួនឡើងវិញថាត្រូវដូរទៅពេលនេះឬពេលនោះជាដើមចូលប្រឹងឲ្យអស់ពីសមត្ថភាពអនុវត្តតាមកាលវិភាគនេះប៉ុន្តែបើអ្នកមិនទទួលបានជោគជ័យនៅអ្វីៗទាំងអស់ដែលអ្នកបានកំណត់ទេវាមិនជាបញ្ហាធំដុំឡើយទោះបីជាអ្នកធ្វើកិច្ចការសំខាន់ៗដោយជោគជ័យត្រឹមតែ3ភាគក៏វាមានន័យថាអ្នកជោគជ័យ3ដងលើសពីកាលមុនដែលអ្នកមិនទាន់បានទម្លាប់រៀបចំផែនការទុកជាមុនប្រសិនបើកាលវិភាគប្រចាំសប្តាហ៍ធ្វើឲ្យអ្នកមានអារម្មណ៍តឹងចង្អៀតឬក៏ស្មុគស្មាញចូលកុំហែកវាចោលឲ្យសោះគឺគ្រាន់តែធ្វើការកែប្រែវាឲ្យមានលក្ខណៈធូរស្រាលជាងមុនទៅបានហើយឧទាហរណ៍អ្នកអាចកំណត់យកកិច្ចការដែលជាថ្មធំតែ2ឬ3សម្រាប់សប្តាហ៍នេះក៏បានចំណុចសំខាន់គឺនៅត្រង់ថាចូលទម្លាប់រៀបចំកាលវិភាគប្រចាំសប្តាហ៍ទុកជាមុនដែលជាទម្លាប់មួយងាយនិងសាមញ្ញៗនឹងជួយឲ្យអ្នកផ្ដោតកម្លាំងនិងពេលវេលាលើការងារដែលសំខាន់ហើយជាលទ្ធផលអ្នកនឹងសម្រេចការងារបានច្រើនជាងមុនតើវាមានប្រសិទ្ធភាពដែរឬទេតើការរៀបចំគ្រប់គ្រងពេលវេលាបែបនេះពិតជាដំណើរការដែរឬទេខ្ញុំហ៊ានធានាថាវាប្រកបជាមានប្រសិទ្ធភាពខ្ញុំបានអានសារជាច្រើនរបស់យុវជនដែលជោគជ័យក្នុងជីវិតដោយបានអនុវត្តតាមការណែនាំខាងលើនេះគឺជាមតិយល់ឃើញរបស់យុវជន2នាក់ដែលបានរៀនអំពីការគ្រប់គ្រងពេលវេលាតាមបែប Time Quadrants ហើយនិយាយនឹងខ្លួនឯងថាតើទៅរួចដែរទេព្រោះខ្ញុំចូលចិត្តធ្វើការនៅនាទីចុងក្រោយដូចជាកិច្ចការសាលាជាដើមបើភារកិច្ចនោះត្រូវប្រគល់ឲ្យនៅថ្ងៃច័ន្ទខ្ញុំនឹងធ្វើវាយប់ថ្ងៃអាទិត្យឬបើត្រូវប្រឡងនៅថ្ងៃសុក្រខ្ញុំនឹងឈប់រៀនថ្ងៃព្រហស្បតិ៍ដើម្បីយកពេលរៀនត្រៀមតែខ្ញុំមានអារម្មណ៍ស្មុគស្មាញជានិច្ចនៅពេលខ្ញុំបានដឹងនៅអ្វីដែលសំខាន់សម្រាប់ខ្លួនឯងខ្ញុំក៏ចាប់ផ្ដើមបែងចែកអាទិភាពដោយប្រើប្រាស់កាលវិភាគបើមានចិត្តចង់ទៅស្ទូចត្រីខ្ញុំនឹងនិយាយទៅខ្លួនឯងថាមែនហើយការងារមួយនេះគឺសំខាន់ជាងការស្ទូចត្រីប៉ុន្តែខ្ញុំនឹងធ្វើវាមុនហើយថ្ងៃស្អែកខ្ញុំនឹងស្ទូចត្រីមួយថ្ងៃពេញតែម្ដងចាប់ពីពេលនោះមកខ្ញុំរៀនពូកែជាងមុនដោយប្រឡងបានពិន្ទុខ្ពស់ហើយអ្វីៗធ្វើទាន់ពេលវេលាបានល្អខ្ញុំប្រហែលជាមិនមានអារម្មណ៍ស្មុគស្មាញដល់ថ្នាក់នឹងទេបើសិនខ្ញុំគ្រប់គ្រងពេលវេលាបែបនេះតាំងពីដើមទីមកប្រកី
កម្រិតនៃភាពស្មុគស្មាញរបស់ខ្ញុំបានថយចុះនៅពេលខ្ញុំឈប់ព្យាយាមទន្ទេញឲ្យចាំនៅការងារដែលខ្ញុំត្រូវធ្វើពី3ថ្ងៃខាងមុខព្រោះឥឡូវនេះខ្ញុំគ្រាន់តែទាញការវិភាគចេញមកខ្ញុំនឹងឃើញអ្វីដែលខ្ញុំបានកំណត់ទុកជាស្រេចនៅពេលមានអារម្មណ៍មិនល្អនិងស្មុគស្មាញខ្ញុំមើលការវិភាគនេះហើយក៏ដឹងភ្លាមថាខ្ញុំនៅមានពេលច្រើនទៀតដើម្បីបំពេញកិច្ចការជាពិសេសគឺកិច្ចការបន្ទាន់របស់មួយដែលមិនអាចយកមកប្រើប្រាស់វិញបាននោះគឺពេលវេលាដែលបានបាត់បង់ដូច្នេះត្រូវប្រើប្រាស់ពេលវេលាមួយខណៈឲ្យបានល្អជាទីបំផុតរៀបនឹងចូលទីវង្គត់ម្ចាស់ស្ត្រីអាលីសាបេតទី1មានបន្ទូថារបស់ដែលសំខាន់ជាងគេក្នុងចំណោមរបស់ដែលខ្ញុំមានគឺពេលវេលាមួយខណៈពាក់កណ្ដាលផ្សេងទៀតនៃទំលាប់ទី3ទំលាប់ទី3គឺមិនសំដៅដល់ការគ្រប់គ្រងពេលវេលាតែមួយមុខនោះទេការគ្រប់គ្រងពេលវេលាគឺគ្រាន់តែពាក់កណ្ដាលតែប៉ុណ្ណោះឯពាក់កណ្ដាលទៀតគឺការរៀនយកឈ្នះលើសេចក្តីភ័យខ្លាចនិងសម្ពាធពីមិត្តភ័ក្តិអ្នកត្រូវមានសេចក្តីក្លាហានដើម្បីអាចប្រកាន់ភ្ជាប់នៅរបស់ដែលមានសារៈសំខាន់ជាងគេរបស់ខ្លួនដូចជាគុណតម្លៃនិងលក្ខណៈពិសេសផ្ទាល់ខ្លួនជាពិសេសនៅពេលស្ថិតក្រោមសម្ពាធអ្វីមួយកាលមួយនោះខ្ញុំបានសួរទៅក្មេងមួយក្រុមតើរបស់ដែលសំខាន់ជាងគេរបស់អ្នកទាំងអស់គ្នាគឺជាអ្វីមានមួយចំនួនឆ្លើយថាគ្រួសារមិត្តភ័ក្តិសេរីភាពសេចក្តីរីករាយការរីកចម្រើនសេចក្តីទុកចិត្តព្រះជាម្ចាស់ទ្រព្យសម្បត្តិរុកសម្រស់បន្ទាប់មកខ្ញុំក៏សួរថាតើអ្វីទៅដែលធ្វើឲ្យអ្នកទាំងអស់គ្នាឃ្លាតឆ្ងាយពីរបស់ដ៏សែនសំខាន់ទាំងនេះគ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលទេគឺសេចក្តីភ័យខ្លាចនិងការរងសម្ពាធពីមិត្តភ័ក្តិគឺជាចម្លើយពីរដែលមានច្រើនជាងគេដូច្នេះយើងនឹងពិភាក្សាអំពីវិធីដោះស្រាយបញ្ហានេះរង្វង់ខ្លាចនិងរង្វង់ក្លាហានដើម្បីអាចដាក់របស់ដែលសំខាន់ជាងគេឲ្យនៅមុខគេជានិច្ចគឺវាទាមទារនូវភាពក្លាហាននឹងជាញឹកញាប់វាត្រូវការឲ្យអ្នករំកិលចេញពីរង្វង់មួយដែលហៅថារង្វង់ខ្លាចចូលក្រឡេកមើលរូបភាពរង្វង់ក្លាហាននិងរង្វង់ខ្លាចខាងក្រោមរង្វង់ខ្លាចគឺតាំងឲ្យរបស់ដែលអ្នកស្គាល់កន្លែងដែលអ្នកធ្លាប់ទៅមិត្តដែលល្អុកល្អឺននឹងគ្នាសកម្មភាពដែលអ្នកចូលចិត្តធ្វើជាដើមរង្វង់ខ្លាចគឺដូចជាកន្លែងដែលមានសុវត្ថិភាពបំផុតសវត្ថភាពរហូតធ្វើឲ្យអ្នកមិនហ៊ានផ្សងព្រេងវាជាកន្លែងស្រួលរហូតធ្វើឲ្យអ្នកគ្មានសេចក្តីខំប្រឹងប្រែងដើម្បីធ្វើឲ្យជីវិតប្រសើរឡើងជាងនេះថ្មីត្បិតតែការរស់នៅខាងក្នុងរង្វង់នេះធ្វើឲ្យអ្នកមានអារម្មណ៍ផុតផុយនិងសវត្ថភាពតែការងារផ្សេងផ្សេងដូចជាការរាប់អានមិត្តថ្មីថ្មីការនិយាយនៅមុខសាធារណជនឬការប្រកាន់ភ្ជាប់នឹងគោលការណ៍របស់ខ្លួនឯងបែរជាធ្វើឲ្យខ្លួនឯងភ័យបាក់សក់ទៅវិញដូច្នេះចូលស្វាគមន៍រង្វង់ខ្លាចវិញម្ដងការផ្សងព្រេងការប្រថុយប្រថាននិងការប្រគល់ប្រជែងគឺមាននៅក្នុងរង្វង់ខ្លាហាននេះអ្វីដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនស្រួលក្នុងខ្លួនក៏ស្ថិតនៅក្នុងរង្វង់នេះដែរការរស់នៅក្នុងរង្វង់ខ្លាហានអ្នកនឹងឃើញថាភាពមិនប្រកបប្រជាសម្ពាធដំណើរមិនទៀងទាត់និងលទ្ធផលក្នុងការបរាជ័យគឺកំពុងតែអង្គុយរង់ចាំអ្នកប៉ុន្តែវាជាកន្លែងពោពេញទៅដោយឱកាសល្អហើយក៏ជាកន្លែងតែមួយគត់ដែលធ្វើឲ្យអ្នកលូតលាស់អស់ពីសក្តានុពលអ្នកនឹងមិនអាចលូតលាស់ជាអតិបរមាបានទេបើអ្នកចេះតែពួនសំងំនៅក្នុងរង្វង់ខ្លាចនោះហើយនេះគឺជាការពិតចុះបើអ្នកសួរសំណួរមួយនេះគ្រាន់តែចូលចិត្តរស់នៅក្នុងរង្វង់ខ្លាចតើមានខុសអ្វីទៅมันជាខុសអ្វីទេតាមពិតយើងចំណាយពេលភាគច្រើនក្នុងរង្វង់មួយនេះប៉ុន្តែពេលខ្លះវានឹងคล้ายទៅជាកំហុសដ៏ធ្ងន់ធ្ងរបំផុតមួយបើអ្នកមិនសាកល្បងហែលទឹកនៅទន្លេដែលមិនធ្លាប់ហែលទាំងអ្នកទាំងខ្ញុំសុទ្ធតែបានដឹងហើយថា
មនុស្សដែលកំរសាក់លបងរឿងអ្វីថ្មីថ្មីឬមិនហ៊ានបើកស្លាប់ដើម្បីហើរទៅខាងក្រៅគឺកំពុងរស់នៅក្នុងជីវិតមួយដែលមានសុវត្ថិភាពប៉ុន្តែវាក៏ជាជីវិតដែលគួរឲ្យធុញទ្រាន់ដែរហើយតើមានមនុស្សប៉ុន្មានអ្នកដែលចង់បានជីវិតធុញទ្រាន់បែបនេះអ្នកនឹងបាញ់ខុស 100% បើអ្នកមិនព្រមកេះកៃហេតុអ្វីអ្នកមិនបង្ហាញការទុកចិត្តលើខ្លួនឯងខ្លះដោយសាក់លបងលោតចូលទៅក្នុងរង្វង់ក្លាហានឲ្យបានជាញឹកញាប់តាមដែលអាចធ្វើទៅបានទៅចូលចាំថាការមិនហ៊ានផ្សងព្រេងនៅក្នុងជីវិតគឺជាការផ្សងព្រេងដ៏គ្រោះថ្នាក់មួយទៅវិញទេកុំឲ្យសេចក្តីភ័យខ្លាចសម្រាប់ចិត្តជំនួសអ្នកមានជំងឺផ្លូវអារម្មណ៍ជាច្រើនប្រភេទណាស់នៅក្នុងពិភពលោកយើងនេះប៉ុន្តែជំងឺដែលធ្ងន់ធ្ងរជាងគេគឺប្រហែលជាអារម្មណ៍ខ្លាចនៅពេលគិតពីកិច្ចការទាំងអស់ដែលខ្ញុំមិនហ៊ានធ្វើដោយសារតែសេចក្តីខ្លាចខ្ញុំឈឺចិត្តខ្លាំងណាស់ចិត្តសង្ស័យរបស់យើងគឺជាជន់ក្បត់វាធ្វើឲ្យយើងបាត់បង់ប្រយោជន៍ដែលយើងសមនឹងទទួលបានដោយបន្លាចយើងមិនឲ្យហ៊ានសំបីតែសាក់លបងពេលមួយនោះលោកប៉ាបានប្រាប់ខ្ញុំថាសៀនមិនត្រូវឲ្យសេចក្តីខ្លាចសម្រាប់ចិត្តជំនួសកូនឡើយដូច្នេះកូនត្រូវតែសម្រាប់ចិត្តដល់ខ្លួនឯងប៉ានេះគឺជាគំនិតមួយដ៏អស្ចារ្យមែនទេចូលគិតតែអំពីទង្វើក្លាហានដែលជាទង្វើនាំមកនូវភាពជោគជ័យដល់មនុស្សដែលហ៊ានប្រឈមនឹងអារម្មណ៍ភ័យខ្លាចការធ្វើការនៅក្នុងអារម្មណ៍ភ័យខ្លាចមិនមែនជារឿងងាយស្រួលឡើយប៉ុន្តែនៅបន្ទាប់ពីនោះអ្នកនឹងមានអារម្មណ៍មោទនភាពលើខ្លួនឯងដែលអាចធ្វើវាបានចូលកុំឲ្យសេចក្តីភ័យខ្លាចសម្រេចចិត្តលើអ្នកឲ្យសោះគឺអ្នកត្រូវសម្រេចចិត្តដោយខ្លួនឯងឈ្នះគឺមានន័យថាជាការក្រោកឈរឡើងវិញនៅពេលដែលដួលម្ដងយើងមានអារម្មណ៍ខ្លាចពីខណៈមួយទៅខណៈមួយដូច្នេះវាគ្មានអ្វីចម្លែកទេមានគេនិយាយថាបើខ្លាចចូលធ្វើវាទៅខ្ញុំចេះវិធីមួយដើម្បីយកឈ្នះលើសេចក្តីភ័យខ្លាចគឺត្រូវរក្សាគំនិតមួយនេះឲ្យនៅរស់រវើកឈ្នះគឺមានន័យថាការក្រោកឡើងវិញនៅពេលដែលអ្នកដួលម្ដងយើងគួរតែគិតអំពីភាពបរាជ័យឲ្យបានតិចនិងគិតឲ្យបានច្រើនអំពីឱកាសល្អដែលអាចបាត់បង់បើមិនបានសាក់ល្បងបើនិយាយទៅមនុស្សដែលយើងស្ងើចសរសើរមិនដាច់ពីមាត់គឺធ្លាប់បរាជ័យជាច្រើនដងនៅអតីតកាលឧទាហរណ៍លោកអាប់រ៉ាហាំលីនខុនដែលបានជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកកាលពីអាយុ51ឆ្នាំគាត់រះកាន់តែខ្ពស់នៅពេលគាត់ដួលម្ដងហើយទីបំផុតគាត់ក៏ទៅដល់ទីដៅរបស់ខ្លួនដោយទទួលបានការគោរពនិងស្ងើចសរសើរគ្រប់ប្រទេសនិងជាតិសាសន៍ចូលតាំងខ្លួនជាមនុស្សខ្លាំងនៅកលតិសៈលំបាកកវីម្នាក់បានសរសេរថាមានផ្លូវបំបែកពីរនៅក្នុងព្រៃខ្ញុំជ្រើសយកផ្លូវមួយដែលគេមិនសូវដើរហើយនេះធ្វើឲ្យអ្វីៗមានការផ្លាស់ប្ដូរខុសពីមុននៅក្នុងជីវិតរបស់ខ្ញុំខ្ញុំជឿថាមានពេលខ្លះពិបាកគឺសែនពិបាកដូចជាពេលដែលដើរដល់ផ្លូវបំបែកតែបើយើងខ្លាំងនៅក្នុងកលៈទេសៈទាំងនេះជីវិតរបស់យើងនឹងប្រែពណ៌ថ្មីសម្រាប់អនាគតដូច្នេះតើអ្វីទៅជាគ្រាលំបាកគ្រាលំបាកគឺជាគ្រាដែលគំនិតរបស់យើងមានការខ្វែងគ្នាដែលនាំដល់ការពិបាកក្នុងការសម្រេចចិត្តថាតើគួរធ្វើការងារដែលមានប្រយោជន៍ឬគួរធ្វើការងារដែលងាយស្រួលវាគឺជាវិញ្ញាសាដើម្បីតេស្តបញ្ហាជីវិតតែក៏ជាកលៈទេសៈដែលនឹងកំណត់អត្តន័យឲ្យជីវិតផងដែរដូចនេះការដោះស្រាយបញ្ហានៅក្នុងស្ថានភាពបែបនេះគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ព្រោះវាធ្វើឲ្យជីវិតយើងមានការផ្លាស់ប្ដូរជារៀងរហូតគ្រាលំបាកចែកចេញជាពីរប្រភេទគឺតូចនិងធំគ្រាលំបាកតូចៗកើតមានក្នុងជីវិតប្រចាំថ្ងៃដូចជាពិបាកក្រោកនៅពេលនាឡិការោលពិបាកទប់កំហឹងឬពិបាកបង្ខំខ្លួនឯងឲ្យធ្វើកិច្ចការសាលាជាដើម
ប្រសិនបើអ្នកខ្លាំងក្នុងការគ្រប់គ្រងខ្លួនឲ្យបានក្នុងគ្រាទាំងនេះអ្វីៗនៅក្នុងថ្ងៃនេះនឹងដំណើរការទៅដោយរលូនជាក់ជាមិនខានឧទាហរណ៍បើខ្ញុំខ្សោយមិនអាចជំនះខ្លួនឯងឲ្យក្រោកពីគេងបញ្ហាតូចនេះនឹងរីកជាបញ្ហាធំព្រោះវានឹងក្លាយជាបរាជ័យមួយដែលកើតឡើងទាំងព្រឹកព្រហៀមតែម្ដងប៉ុន្តែបើខ្ញុំក្រោកឡើងតាមការកំណត់ទុកវានឹងក្លាយជាជ័យជំនះតូចមួយរបស់ខ្ញុំសម្រាប់ថ្ងៃនេះខុសពីគ្រាលំបាកតូចៗការលំបាកធំធំកើតឡើងជាញឹកញាប់នៅក្នុងជីវិតមានដូចជាពិបាករកមិត្តល្អពិបាកទប់ទល់នឹងសម្ពាធពីមិត្តភ័ក្តិដែលអវិជ្ជមានពិបាកក្រោកឈរឡើងវិញនៅពេលបរាជ័យដ៏ធ្ងន់ធ្ងរអ្នកប្រហែលត្រូវគេដេញចេញពីក្រុមឬត្រូវសង្សារក្បត់ចិត្តឪពុកម្ដាយលែងលះគ្នាឬមានសមាជិកគ្រួសារស្លាប់ជាដើមកាលៈទេសៈនេះតែបង្កផលពិបាកធ្ងន់ធ្ងរហើយជាញឹកញាប់ធ្វើឲ្យមានការខូចចិត្តបើអ្នកមិនត្រៀមខ្លួនទុកជាមុនបើអ្នកបានដឹងជាមុនថាស្ថានភាពបែបនេះមុខជាកាត់ឡើងដូច្នេះអ្នកអាចត្រៀមខ្លួនដើម្បីទទួលវាព្រមទាំងប្រឈមមុខដោយក្លាហានដូចមេតបម្នាក់ហើយចុងក្រោយអ្នកនឹងឈ្នះចូលក្លាហាននៅក្នុងកលៈទេសៈពិសេសបែបនេះចូលកំលះបងអនាគតព្រោះតែការសប្បាយភ្លើតភ្លើនមួយយប់មួយសប្តាហ៍ឬព្រោះតែខណៈនៃអារម្មណ៍ឆេវឆាវដោយសារភ្លើងគំនុំបើសិនអ្នកស្រាប់តែមានកូនចិត្តចង់ធ្វើរឿងមួយដែលល្ងង់ខ្លៅចូលរលឹកដល់ឃ្លាមួយនេះតើមានអ្វីយកឈ្នះខ្ញុំកើតបើខ្ញុំរកបានរបស់ដែលខ្ញុំស្វែងរករួចទៅហើយនោះគឺក្តីស្រមៃខ្ចោដង្ហើមនិងរលកសេចក្តីក្អាកក្អាយដល់កងរំពងតើនរណាដែលចង់ដូរមួយនីតិនៃសំណៅជាមួយនឹងមួយសព្ទានៃសម្រេចយំឬចង់លក់អនាគតដ៏វែងឆ្ងាយព្រោះតែចង់បានរបស់បែបក្មេងលេងមួយឬព្រោះតែទំពាំងបាយជូរមួយផ្លែសុខចិត្តបំផ្លែងដើមទំពាំងបាយជូរមួយដើមឃ្លានេះចង់និយាយអំពីការលះបង់អនាគតវែងឆ្ងាយរបស់ខ្លួនព្រោះតែសេចក្តីសប្បាយមួយខណៈតើនរណាខ្លះដែលចង់បោះបង់ជីវិតរបស់ខ្លួនចោលដើម្បីដូរយកការសប្បាយមួយពេលឬនរណាម្នាក់ចង់ទិញមួយនាទីនៃសេចក្តីត្រេកអរតែបន្សល់ទុកពេលមួយសប្តាហ៍នៃសេចក្តីឈឺចាប់ឬនរណាម្នាក់ចង់ទាញទំពាំងបាយជូរមួយដើមដើម្បីបេះយកទំពាំងបាយជូរតែមួយផ្លែនោះមានតែមនុស្សល្ងង់ទេដែលអាចធ្វើបែបនេះកើតយកឈ្នះសម្ពាធពីមិត្តភ័ក្តិគ្រាដ៏លំបាកបំផុតកើតចេញនៅពេលប្រឈមមុខនឹងសម្ពាធមិត្តភ័ក្តិការនិយាយទេនៅពេលអ្នកផ្សេងទៀតនិយាយថាយល់ព្រមទាមទារនៅភាពក្លាហានគឺត្រូវក្លាហាននិយាយមកភ្លាមៗតែម្ដងតែការតទល់នឹងសម្ពាធមិត្តភ័ក្តិដែលខ្ញុំហៅវាថាធម្មពលទេគឺជាការដាក់សន្សំដ៏ធំមួយនៅក្នុងកណៈនៃសន្សំរបស់អ្នកទៅវិញពេលខ្លះសម្ពាធពីមិត្តភ័ក្តិមានកម្លាំងខ្លាំងពេកដែលជាមធ្យោបាយតែមួយគត់ដើម្បីអាចទប់ទល់នឹងវាបានគឺត្រូវរំដោះខ្លួនឯងចេញពីបរិស្ថាននោះតែម្ដងនេះគឺជាករណីពិសេសប្រសិនបើអ្នកស្ថិតក្នុងក្រុមក្មេងពាលក្រុមមិត្តភ័ក្តិជិតស្និទ្ធដូចជាបងប្អូនឬស្ថិតនៅក្នុងសមាគមមិត្តភាពអ្វីមួយឬស្ថិតក្នុងក្រុមមិត្តភ័ក្តិដែលស្និទ្ធស្នាលរហូតអត់គ្នាមិនបានដើម្បីយកឈ្នះសម្ពាធពីមិត្តភ័ក្តិអ្នកត្រូវតែប្រុងប្រយ័ត្នថាតើអ្នកគិតយ៉ាងម៉េចចំពោះខ្លួនឯងឲ្យបានច្រើនជាងតើមិត្តភ័ក្តិគិតយ៉ាងម៉េចចំពោះអ្នកហេតុអ្វីបានជាសម្ពាធមិត្តភ័ក្តិពិបាកទប់ទល់ខ្លាំងម្ល៉េះនេះក៏ព្រោះតែអ្នកចង់ឲ្យគេទទួលយកខ្លួនខ្លាំងពេកនេះគឺជាមូលហេតុដែលជាញឹកញាប់ក្មេងៗសុខចិត្តធ្វើទង្វើអសីលធម៌បែបណាក៏ដោយឲ្យតែបានខ្លាចជាខ្លាម្នាក់នៅក្នុងក្រុមឬសុខចិត្តប្រើថ្នាំញៀននិងធ្វើច្រងេងច្រងាងតាមគេតាមឯងឲ្យតែបានគេទទួលខ្លួនចូលក្នុងក្រុមជើងកាងពេលខ្លះយើងត្រូវការពន្លឺដាស់តឿនមួយដើម្បីទាញយើងឲ្យដើរចេញពីស្ថានភាពបែបនេះមិនមែនសម្ពាធពីមិត្តភ័ក្តិសុទ្ធតែអាក្រក់ឡើយតាមពិតមានមួយចំនួនគឺល្អខ្លាំងណាស់ប្រសិនបើអ្នកអាចរកបានមិត្តម្នាក់ដែលអាចដាក់សម្ពាធវិជ្ជមានមកលើអ្នកដើម្បីឲ្យអ្នកក្លាយជាមនុស្សល្អបំផុតព
េលនោះចូលយកគេធ្វើជាគូកូនក្នុងជីវិតទៅព្រោះគេគឺជាមនុស្សពិសេសរបស់អ្នកបើអ្នកគិតថាខ្លួនចង់ចាប់ផ្ដើមដែរប៉ុន្តែនៅតែមិនអាចទប់ទល់នឹងកម្លាំងនៃសម្ពាធមិត្តភក្តិបាននេះគឺរឿងពីរយ៉ាងដែលអ្នកគួរធ្វើទី1ចូលបង្កើតគណនីសន្សំខ្លួនឯងនៅក្នុងភាគទី2បើទំនុកចិត្តនឹងការគោរពខ្លួនឯងនៅមានកម្រិតទាបតើអ្នកមានសង្ឃឹមថាអាចប្រយុទ្ធយកឈ្នះអ្នកដទៃម្ដេចនឹងកើតតើអ្នកគួរធ្វើយ៉ាងដូចម្ដេចអ្នកអាចបង្កើតគណនីសន្សំខ្លួនឯងក្នុងថ្ងៃនេះតែម្ដងដោយចាប់ផ្ដើមបន្តិចម្ដងបន្តិចម្ដងដោយសន្យានឹងខ្លួនឯងហើយត្រូវរក្សាវាឲ្យជាប់ដោយការជួយនរណាម្នាក់ដែលកំពុងត្រូវការជំនួយដោយអភិវឌ្ឍទេពកោសលដែលខ្លួនមានស្រាប់ដោយយកពេលដើម្បីស្ដារធម្មពលឡើងវិញមិនយូរទេអ្នកនឹងមានកម្លាំងគ្រប់គ្រាន់ដើម្បីត្រួសត្រាយផ្លូវថ្មីមួយដោយខ្លួនឯងជាជាងដើរតាមផ្លូវដែលអ្នកផងចូលចិត្តធ្វើដំណើរទី2ចូលសរសេរកម្មវិធីជីវិតនិងកំណត់គោលដៅបើអ្នកនៅមិនទាន់សម្រេចចិត្តអំពីគុណតម្លៃដែលខ្លួនប្រាថ្នាចង់បាននៅឡើយទេតើអ្នកសង្ឃឹមថានឹងមានអ្វីដើម្បីធ្វើជាក្នុងបងឯងបើអ្នកមានគោលដៅជីវិតច្បាស់លាស់វានឹងធ្វើឲ្យអ្នកងាយស្រួលក្នុងការនិយាយពាក្យថាទេឧទាហរណ៍វាងាយនឹងនិយាយពាក្យទេនៅពេលមិត្តភ័ក្តិបបួលអ្នកកិច្ចសាលាព្រោះអ្នកបាននិយាយពាក្យថាយល់ព្រមទៅនឹងគោលដៅរបស់ខ្លួនឯងដែលបានកំណត់ជាស្រេចថាត្រូវយកនិទេសល្អឲ្យបានដើម្បីទទួលអាហារូបករណ៍ទៅរៀននៅសាកលវិទ្យាល័យរូបមន្តដើម្បីជោគជ័យនិយាយជារួមវាទាមទារឲ្យអ្នកមានវិន័យដើម្បីអាចដាក់រឿងសំខាន់នៅមុខគេវាត្រូវការវិន័យដើម្បីគ្រប់គ្រងពេលវេលាឲ្យបានល្អវាត្រូវការវិន័យដើម្បីយកឈ្នះលើភាពភ័យខ្លាចវាត្រូវការវិន័យដើម្បីធ្វើជាមនុស្សខ្លាំងនៅក្នុងគ្រាលំបាកលំបាកនិងដើម្បីទប់ទល់សម្ពាធពីមិត្តភ័ក្តិបុរសម្នាក់បានចំណាយពេលរាប់ឆ្នាំក្នុងការសិក្សាអំពីមនុស្សជោគជ័យក្នុងគោលបំណងដើម្បីរកឲ្យឃើញនូវគ្រឿងពិសេសដែលបានជួយពួកគេឲ្យជោគជ័យតើអ្នកគិតថាគាត់រកបានអ្វីខ្លះមែនហើយជោគជ័យគឺមិនមែនការចេញពីរបៀបស្លៀកពាក់មានសុខភាពមាំទាំឬការគិតបែបវិជ្ជមាននោះទេផ្ទុយមកវិញនេះគឺជាអ្វីដែលគាត់បានរកឃើញដូច្នេះចូលស្ដាប់ដោយយកចិត្តទុកដាក់មនុស្សជោគជ័យសុទ្ធតែមានទម្លាប់មួយគឺទម្លាប់ធ្វើអ្វីដែលជនបរាជ័យមិនចូលចិត្តធ្វើពួកគេក៏មិនចូលចិត្តវាដែរប៉ុន្តែគោលបំណងដ៏ខ្លាំងក្លារបស់គេធ្វើឲ្យអារម្មណ៍មិនចូលចិត្តរបស់គេនេះចុះចាញ់តើនេះគឺមានន័យដូចម្ដេចវាមានន័យថាពេលណាក៏ដូចពេលណាដែលមនុស្សជោគជ័យតែងស្ម័គ្រចិត្តធ្វើកិច្ចការដែលខ្លួនមិនចូលចិត្តហេតុអ្វីបានជាពួកគេធ្វើកិច្ចការទាំងនោះពីព្រោះពួកគេដឹងថាកិច្ចការទាំងនោះនឹងនាំខ្លួនគេទៅកាន់ទីនៃគោលដៅជីវិតនិយាយម្យ៉ាងទៀតពេលខ្លះអ្នកចាំបាច់ត្រូវបង្វឹកឧបករណ៍ពិសេសមួយរបស់ខ្លួនគឺធម្មពលចិត្តដើម្បីធ្វើអ្វីដែលត្រូវធ្វើមិនថាអ្នកមានអារម្មណ៍ចូលចិត្តវាឬក៏អត់ឡើយតើអ្នកគិតថាអ្នកជំនាញខាងចុចព្យ៉ាណូតែងតែចូលចិត្តហាត់សមច្រើនម៉ោងក្នុងមួយថ្ងៃឬតើអ្នកគិតថាបុគ្គលដែលតាំងចិត្តបង់ថ្លៃសាលាដោយខ្លួនឯងគឺដោយសារខ្លួនពេញចិត្តនឹងរកការងារបន្ថែមឬពាក្យចុងក្រោយយើងបានធ្វើការស្ទាបស្ទង់មតិស្ដីអំពីទម្លាប់ទាំង7លើមនុស្សរាប់ពាន់នាក់ហើយចូលទាយទៅមើលថាតើទម្លាប់មួយណាដែលពិបាកអនុវត្តជាងគេវាគឺទម្លាប់ទី3នេះហើយដូច្នេះចូលកុំអស់សេចក្តីក្លាហាននៅពេលអ្នកជួបផលពិបាកក្នុងការអនុវត្តវាព្រោះមិនមែនមានតែអ្នកទេដែលពិបាកនោះបើអ្នកមិនទាន់ដឹងកន្លែងត្រូវចាប់ផ្ដើមអនុវត្តទម្លាប់ទី3នេះនៅឡើយទេចូលស្ដាប់បន្តនៅលំហាត់អនុវត្តជំហានកូនក្មេងភាគទី3
ព្រោះវាអាចជួយអ្នកឲ្យចាប់ផ្ដើមអនុវត្តទម្លាប់នេះបានយុវភាពអាចជាពេលដ៏រីករាយបំផុតហើយវាក៏ជាពេលវេលាដើម្បីផ្សងព្រេងក្នុងខ្សែជីវិតដែរដូច្នេះចូលឲ្យតម្លៃដល់ខណៈពេលនេះមួយនេះមួយដូចឃ្លាខាងក្រោមនេះដែលត្រូវបានរៀបចំដោយទឹកដៃល្អបំផុតបើអ្នកចង់ដឹងតម្លៃពេលមួយឆ្នាំចូលសួរសិស្សដែលប្រឡងធ្លាក់ក្នុងការជ្រើសរើសពេលចូលរៀនបើអ្នកចង់ដឹងតម្លៃពេលមួយខែចូលសួរម្ដាយម្នាក់ដែលផ្ដល់កំណើតឲ្យកូនមុនខែបើអ្នកចង់ដឹងតម្លៃពេលមួយសប្ដាហ៍ចូលសួរចាងវាងអ្នកបោះពុំទស្សនាវដ័យប្រចាំសប្ដាហ៍បើអ្នកចង់ដឹងតម្លៃពេលមួយថ្ងៃចូលសួរកម្មករដែលធ្វើការបានប្រាក់ប្រចាំថ្ងៃហើយមានកូន6នាក់ក្នុងបន្ទុកបើអ្នកចង់ដឹងតម្លៃមួយនាទីចូលសួរមនុស្សដែលខកជើងរត់ភ្លើងបើអ្នកចង់ដឹងតម្លៃមួយវិនាទីចូលសួរមនុស្សដែលបានរួចជីវិតពីគ្រោះថ្នាក់បើអ្នកចង់ដឹងតម្លៃមួយសកងចូលសួរកីឡាករដែលឈ្នះមេដាយប្រាក់នៅក្នុងអូឡាំពិកហ្គេមខ្ញុំថាវរ៉ាត់សូមអរគុណចំពោះវត្តមានរបស់អ្នកអ្វីគ្រប់យ៉ាងនឹងផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរចាំបាច់ត្រូវកើតចេញពីគុណភាពគំនិតរបស់បុគ្គលម្នាក់ៗដោយចាប់ផ្ដើមពីរូបអ្នកក្នុងពេលនេះ